ดินบัญชาเมฆครับไปในช่วงเวลา3นาทีนิดๆครับแอมโมเนียนี่ครับยังมาสะใจหน้ากล้องอยู่แม่หัวดินแอมโมเนียต้องดูบัญชาครับว่าไปโดนตรงไหนครับนี่ครับเหมือนรู้ว่าบ่าชมรีบสู้บ้องๆทั้งอ๊อกนี่บ่าสวัสดีคุณทุกท่านมากัน Channel Campfire Zone บ่าថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនបាទសប្បាយចិត្តខ្លាំងមែនទែនបងដោយមុននេះបន្តិចកីឡាករកម្ពុជាយើងលូនបញ្ញាបាទបានផ្ដួលកីឡាករថៃរាហ៊ូបានចាមេកបាទឲ្យសន្លប់ត្រឹមតែដើមទឹកទី2ទេនៅសង្វៀនម៉ាស់ហ្វៃហើយទទួលបានទឹកប្រាក់បន្ថែម100,000បាទបាទហើយអ្វីដែលធ្វើឲ្យខ្ញុំសប្បាយចិត្តខ្លាំងបំផុតឡើងបាសរោមមកឲ្យចង់ស្រក់ទឹកភ្នែកទៀតគឺលូនបញ្ញាបានស្រែកនៅលើសង្វៀនខ្លាំងខ្លាំងតាCambodia គុណខ្មែរស្រែក2ដងអញ្ចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាថ្ងៃនេះសប្បាយចិត្តខ្លាំងហើយបាទអញ្ចឹងហើយខ្ញុំនឹងមក reaction វីដេអូនេះចែកជូនទៅពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាបាទហើយ complete ជួយ like វីដេអូនេះម្នាក់មួយផងហើយ comment លើកទឹកចិត្តកីឡាករកម្ពុជាយើងផងបងប្អូនបាទយើងចូលទៅមើលវីដេអូពេញទាំងអស់គ្នាបាទម៉ាត់ស្ដាំលូនបញ្ញាត្រង់នេះរូបភាពយឺតៗទេអតាក់គ្នាត្រង់នេះទៅហើយម៉ាត់ឆ្វេងស្ដាំឆ្វេងស្ដាំដួលហើយខែមិនតិចបានមិនតិចទៀតបាទលោកកញ្ញាកដាហៅកីឡាករថៃរាហ៊ូបានចាមេកឲ្យងើបមកវិញក៏បន្តការប្រកួតបញ្ញាដាចូលដាចូលឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំកាប់មុខជាលើកទី2បាទកាប់មុខជាលើកទី2ហើយងើបឡើងអត់ទេងើបឡើងម្ដងទៀតលោកកញ្ញាកដាថាងើបឡើងអត់រាប់ទេបញ្ញាតាមផ្ដាច់ឲ្យឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំគ្រូសេឆ្វេងស្ដាំទៅបាទហើយលោកកញ្ញាកដាបាញ់ចប់ការប្រកួតជាស្ថាពរបាទ surprise មែនទេបងប្អូនលូនបញ្ញាក៏សប្បាយចិត្តខ្លាំងដែរមើលគាត់ដើរចូលមកកន្លែងនេះស្រែកខ្លាំងខ្លាំងថា Cambodia ត្រង់នេះ Cambodia គុណខ្មែរបាទអើយអើយសប្បាយចិត្តថ្ងៃហ្នឹងមានអារម្មណ៍ថាសប្បាយចិត្តនេះត្រង់នេះធាក់ស្ដាំមកជើងត្រូវចាប់ជើងជាប់ច្រានទៅវិញបញ្ញាម៉ាត់ស្ដាំត្រូវទាត់ខាងឆ្វេងមករាហ៊ូមកវិញទាត់ស្ដាំបញ្ញាគេចាប់ជើងជាប់ទាត់ខាងក្រោមមកជើងមកវិញ2ជើង2រាហ៊ូម៉ាត់ស្ដាំបញ្ញា3ជើងរាហ៊ូហើយក៏បលែងទៅវិញបលែងទៅវិញបោះជង្គង់ស្ដាំបញ្ញាច្រានចេញរាហ៊ូច្រានចេញធាក់ស្ដាំមកជើងទាត់ស្ដាំមកជើងមកវិញរបស់រាហ៊ូបញ្ញាធាក់ស្ដាំមកជើងចំភក្ត្រាក៏ផ្សងស្ដាំមកជើងខាងក្រោមមកវិញត្រង់នេះបញ្ញាតាមម៉ាត់ពីរដៃម៉ាត់ឆ្វេងឆ្វេងត្រង់នេះអូសន្ធប់កន្លែងគៀននេះទៅបរោយទៅបរោយឆ្វេងស្ដាំឆ្វេងស្ដាំ cross save ផងពីលូនបញ្ញាត្រង់នេះត្រង់នេះថែមឆ្វេងឆ្វេងបុកកណូតឆ្វេងឆ្វេងឆ្វេងទៅទៅមានអីនៅត្រង់នេះសិតតរូបភាពយឺតយឺតបងប្អូនដែលសារតាគេអត់បាន live ឲ្យយើងមើលពេញទេអញ្ចឹងហើយខ្ញុំបានវីដេអូប្រហែលជា2នាទីនេះសិតតរូបភាពយឺតយឺតច្រើនដែរយើងយកមកទស្សនាទាំងអស់គ្នាបាទអូយអាប់ប្រខាត់អាប់ប្រខាត់របស់លួនបញ្ញានេះឆ្វេងស្ដាំស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអាប់ប្រខាត់លោកអញ្ញាកដាលបញ្ចប់ការប្រកួតក្នុងទឹកទី1ត្រឹមតែ2នាទីជាងទេបងប្អូនហើយលួនបញ្ញាក៏ទទួលបានទឹកប្រាក់បន្ថែម100,000បាទបាទអូអស្ចារ្យមែនទែនបាទអ្វីដែលកាន់តែអស្ចារ្យនោះគឺខ្ញុំវាវាថាមិនភើបចិត្តនឹងសំលេងស្រែករស់បញ្ញានៅលើសង្វៀនប្រទេសគេបាទអត់មានអីនិយាយទៀតទេអញ្ចឹងវីដេអូនេះខ្ញុំសូមតែចប់ទៅប៉ុណ្្នឹងហើយហើយយើងនឹងរង់ចាំទស្សនាវីដេអូផ្សេងៗទៀតដែលកីឡាករកម្ពុជាយើងចេញទៅប្រកួតចៅស្រុកច្រើនណាស់បច្ចុប្បន្ននេះបាទជម្រាបលាបងប្អូន